សួស្តីថ្ងៃនេះមកធ្វើជ្រក់ក្តាប់ត្រសក់ចំពោះគ្រឿងផ្សំមាននៅលើហ្នឹងចាហើយក្តាប់ត្រសក់ខ្ញុំប្រើ2គីឡូជាដំបូងយើងលាងទឹកត្រសក់ហ្នឹងពី3ទឹកឲ្យស្អាតមកយើងដាក់ចូលកញ្ឆេងឲ្យស្រស់ទឹកចាហើយចាំយើងរៀបចូលកែវបន្ទាប់មកយើងដាក់ដាំទឹក2លីត្រនៅពេលដែលទឹកពុះយើងដាក់អំបិល2ស្លាបព្រាបាយនិងស្ករស2ស្លាបព្រាបាយចាហើយយើងកូរវាឲ្យលាយនៅក្នុងទឹកហ្នឹងមកចាហើយយើងក៏បិទហ្គាសទុកឲ្យត្អូនៗណាកុំត្រជាក់ខ្លាំងពេកចា50%ណាបន្ទាប់មកយើងក៏ចាក់ចូលកែវមកត្រាំក្តាប់ត្រសក់ហ្នឹងចំនួន2យប់ចាខ្ញុំត្រាំ2យប់ពួកខ្ញុំត្រាំ1យប់ហើយខ្ញុំភ្លក់ទៅនៅស្ទើរចាអញ្ចឹងខ្ញុំក៏ដាក់2យប់ល្មមអូខេបន្ទាប់មកយើងចាក់យកទឹកចេញហ្នឹងហើយយើងយកដាក់រៀបដាក់ចូលប្រអប់ដាក់ចូលទូទឹកកកណាចាយើងចង់យកឆាមួយសាច់គោក៏បានយើងយកមកញ៉ាំយើងលាងទឹកហើយយើងចាត់វាអញ្ចឹងមកហើយយើងក៏ដាក់លាយដាក់ប៊ីចេងរ៉ូឌីជាមួយនឹងស្ករសយើងច្បល់ចាហើយដាក់ម្ទេសតាមចំណង់ចំណូលចិត្តទៅច្បល់វាឲ្យរលាយស្ករប៊ីចេងនឹងចូលគ្នាទៅទុកមកស្ទុះញ៉ាំបានណាចាអូខេអញ្ចឹងមានប៉ុណ្្នឹងឯងចាអរគុណចំពោះការតាមដានកុំភ្លេចជួយ like share ព្រមទាំង follow page ម្នាក់មួយផង